ca pi bạn ngày mấy rồi xia nắng vẹt phong cho mùi ngang ôn phương bạn ôn bạn ôn than nhưng mà chết bạn ôn pha chăng nè bạn op o sa to khang bom bom còn to bờ quê đại lúc tay tay bạn cất cù kiểu sẽ là cất cù bạn pi mà tẹt ra bom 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 chưa bờ bạn ri con tẹt to nắng lùm hồ châu nay chôn chết bờ tế chia về xe nắng cứ chôn chia ở Việt Nam tại mà đó và hai đấy bạn dục chôn chia Việt Nam chia xe người đó và đã xa ở sông Bô với ở đây cả giang ná lục sơn và nhóm cô mình đang đấy với những địa xa po miền và những bạn tâm chung đồng năng bật và mình ai chèm phía ở đây và đảm bàn đây và cà phê mà sao mấy dương dây tẹt tôn chỉ môi năng ở đây giờ lớp hai bóng phô nó gặp bạn lựa làng thà cho lục rộn thần na có mình vô phô miên chôn chiên Việt Nam cho khó cho bạp tư có mình vô phô rương cùng xanh xanh tư cùng xanh xanh tư bây chiêu phải giói bóng phô bây chiêu phô rộn tư chấm đó về đại dương tự thu bằng ca rì côn bị bóng phô bây chiêu phô rộn tẹt tôn là người rương này quan trọng ở dương dốc mau chuẩn điệp chún chia và giải sản cốm chia và giải là bọc quạt chẳng chẳng dương có khơn ở rương đi lọ đấy và tẹn tông chứ môi nâng chôn chiết Việt Nam tẹn pro tẹn sợi chùm đốt đọc và mùi nẹ trai ban cầm lăng là có ba mà đi dụng thang sơ bằng kết nâng ăn được vốn để tệ vị thi nây ạ kẹt như thang ăn to bảo vệ rồi xuống mặt tây xa ca chỉ mùi nâng nó có bàn tòa bởi đi tìm đồng vinh khoác luôn nơi chùm nót phung đào chăn xong cáp cho ba ổng bơ tì phi khăn cho ba ổng bơ và nơi là nghịt mạnh tài mà đòm vẹn phoan nâng ca cho mốc nâng và luôn nơi đại khó chấp bắp nơi khăn ông bởi tê ca mà chìa chân rút hiếp đại bóng phôn bàn khơi nhỉ nơi khang cho ba ổng bơ cho ba ổng bơ lưu kia bà tha sập bố bà tha bà tha bà tha sập bố nâng mình đang tha sập cho ba rưu khô cho ba bê chân thiên âm quam trổ mình tha tại Việt Nam mình tha tại Thái mình tha tại Philippines mình tha tại bà tê na tầng ọ cho mà rưu nơi khăn ông bà tê ca mà chia đại sập cho ba bà tha mình quan tro chôn chết na muôi mà luôn nơi khăn ông bờ tây dương đại khó chấp bắp được gì sông bay tại bờ tây kê cọ kê mình quan tro đấy bạch tha bờ tây na tê quan tro thì cứ thật chôn ban một bờ tây cờ rây đại chỉ cứ thật buồn lọc co chỉ tra ơn được thưa ca nơi khăn ông bờ tây cờ rây cái sva cung dữ sông bay cho bờ chi bờ rốt kê bờ li kê cọ kê sva cung này bàn tay bờ dương thưa ca là khó chấp bắp luôn nơi bờ tây kê là khó chấp bắp khi mình sẽ chạp như tôi lọc màu bà thế ra bao nhiêu vịnh bà dưỡng có đôi kỳ nìa bà sân chia chân chiên nà muối mà ruột nơi tới cho bác dưỡng sẽ phạt cổ mày bọn tay bà sân chia quán mà ruột nơi khó cho bác dưỡng có ớt phạt cổ này bà cả ruột nơi khó cho bác ra bao con bà bọt đỏ chi bà phía ra bao bông bông chia bà rốt bạc đạc lạc lục sửng bà bọt tăng pi mô bà bò bà bọt tăng pi rừng sạc cung tại tôi đang ở rừng cái này môi trường này cả prapra cũng như rồi cô à sân sọc ấy cô đòi xa ta chân tàu của bạn môi trường luôn cho bạn môi trường này khi nhóm bớt chia ở miền ca bỏ rộng miền ca bỏ rộng nửa phía đài bạn khơi ca lầm hô châu rồi bỏ chân chiến Việt Nam đòi ọt bắp đại bóng bồn khơi thang bong bong mà ăn to bảo vệ nó chắc bạn đọc vào môi nhé tôi lọc màu vĩnh tôi lọc màu vĩnh mấy ơ bạn chạm bàn đọc vào môi nhé nó ơi mình chú tôi lọc tôi có thể gặp nào tôi lọc vào vĩnh bà xong là chạp hơi chạp vô tôi lọc màu vĩnh dương miên ca phí bà rõm nhỏ mình vì bà rõm bà rõm đò chi bà phía bà rõm nơi rõ bọc bà chìa bà rõt bà bông bôn này qua đồ nơi khăn ông rí thân đi phân bánh lúc bà gót chỉ khử à kia cuộc buông môi chùm luôn sang xong rồi dạp về rộp khai rộp chân nằm sang xong khăn ông rồi dạp về rộp chân nằm hai ạ kia môi chùm nuôn nâng mà ta nâng ai tiện tiên thôn thiên mà nuôn bà màn nè nâng ai tiện tiên ca nghe rồi bà bà ông bà chìa bà rốt bà màn nè được xôn bà ấy bà thật bà màn nè cô với mặt trời đấy bà cứ trả anh bà cứ trả anh bà trả anh tại mà đó bà hai khi ông bà râm khơi nhà kia môi chùm nuôn này cầm phung sang sang nâng mặt sơ chỉ khơi ca mà co khám ai thế bài chỉ khơi ca mà co Việt Nam khơi ca mà co trần bà lý cư cho ca bà râm mùi
បើសិនជាពួកគាត់ត្រូវច្បាប់យើងស្វាគមន៍មកគាត់មកធ្វើការនៅក្នុងប្រទេសយើងពីព្រោះយើងក៏ធ្វើការក្នុងប្រទេសគេដែរនៅក្នុងប្រទេសថៃនៅក្នុងប្រទេសម៉ាឡេស៊ីនៅប្រទេសកូរ៉េនៅសហរដ្ឋអាមេរិកនិងនៅប្រទេសណាមួយទៀតដែលយើងទៅត្រូវច្បាប់អញ្ចឹងគេអត់ទោសមិនញជាមួយយើងទេហើយយើងក៏អត់ទោសមិនញជាមួយនឹងគេដែរបើសិនជាគេមកត្រូវច្បាប់លោកស្រុនបាទប៉ុន្តែបើសិនជាគេមកខុសច្បាប់ហើយគេមកចូលធ្វើការនៅក្នុងប្រទេសយើងឲ្យស្រួលបាទទាញយកចំណោហើយយើងមកទៅធ្វើការនៅប្រទេសគេវិញឬជារឿងមួយមិនល្អទេឬក៏យ៉ាងម៉េចលោកស្រុនបាទណាចឹងបងប្អូនប្រជាពលរដ្ឋលោកត្រូវតែចូលរួមទាំងអស់គ្នានៅពេលដែរយើងយកព័ត៌មានជាប្រយោជន៍នេះព័ត៌មានដែលបងប្អូនចង់បានណានេះយើងបានយកឲ្យបងប្អូនឃើញតែកុំថាធានអំហ្នឹងព័ត៌មានល្អល្អព័ត៌មានពីបន្លែព័ត៌មានពីសាច់ពីប្រទេសវៀតណាមចូលមកមិននិយាយចុះឲ្យមើលជនជាតិវៀតណាមខុសច្បាប់លោករតនាមិនយកមកនិយាយផងឥឡូវយើងយកមកនិយាយតើបាទណាករណីនេះគឺថាអាញាធរគាត់បានបាទខាងតាវ៉េះគាត់បានចុះចាប់បាទជនជាតិវៀតណាមខុសច្បាប់ហើយគាត់នឹងបញ្ជូនទៅវិញហើយគឺយើងអបអរសាទរផងណាចំពោះអាញាធរដែលគាត់តែងតែចាប់ជនជាតិបរទេសខុសច្បាប់ជាបន្តបន្ទាប់ប៉ុន្តែគាត់សង្ឃឹមថាចំណុចមួយចំនួននៃជាបងប្អូនជាប្រុសគាត់តែលើកឡើងថាហេតុអីបានចាប់មិនចេះអស់ឬគុំឬមួយក៏មានករណីថាចាប់ហើយនៅតែមានការឆ្លលវេខាងព្រំដែនត្រឡប់មកវិញបាទនេះហើយជាចំណុចការលើកឡើងរបស់បងប្អូនជាប្រុសអញ្ចឹងសូមសក្ការីបង្ហាញរូបរបស់ជនជាតិវៀតណាមឡើងជារថយន្តបន្តិចមកសង្កេតឃើញទឹកមុខរបស់ជនជាតិវៀតណាមដែលគាត់បំរុងធ្វើដំណើរទៅកាន់ប្រទេសកំណើតរបស់គាត់វិញលោកស្រុនតែសប្បាយហាក់បីដូចជាអត់បារម្ភធម្មតារបស់គាត់ហាក់បីដូចជាសប្បាយបាទឬក៏គាត់គិតថាការចាប់នេះស្រួលសម្រាប់គាត់ស្រួលយ៉ាងម៉េចទៅលេងស្រុកទៅលេងស្រុកគាត់អត់អស់លុយនេះជាការលើកឡើងរបស់ជីវរដ្ឋឯងមិនលុយរតនាទេបាទជីវរដ្ឋគាត់លើកឡើងថាបងអាខ្ញុំឃើញបាទមុខខាងបងបងវៀតណាមនឹងចាប់ទៅដូចគាត់សប្បាយហ៎ប្រហែលជាគាត់ទៅលេងស្រុកដែរអត់អស់លុយឬក៏យ៉ាងម៉េចចឹងស្របពេលដែលខាងបងបងនេះបាទនៅភ្នំពេញនេះគាត់ព្យាយាមចាប់អ្នកដែលខុសច្បាប់ត្រឡប់ទៅប្រទេសរបស់គេវិញសូមបងបងតាមព្រំដែនព្យាយាមទប់ស្កាត់ផងបាទបើគេចូល10បាទហើយចាប់តែ2ទៅវិញហ្នឹងឬក៏យ៉ាងណាយ៉ាងណាទៅលោកស្រុនបាទបាទចាប់6ទៅ10ឧទាហរណ៍មួយថ្ងៃហ្នឹងចាប់6ទៅ10ហើយតែពេលបងអនុញ្ញាតឬក៏បើគេចូលបាទ30អីទៅឬក៏យ៉ាងម៉េចបាទពេលណាទៅខែណាទៅលោកស្រុនបាទណានេះយើងមិនដឹងតែក៏សំខាន់ថាខាងសមាជិកព្រំដែនគាត់នឹងមានចំណាត់ការល្អទៅចុះបាទកុំឲ្យដូចតាមពីតាមការលើកឡើងរបស់ជីវរដ្ឋបាទគុណហើយលោករតនាយើងមានណាតកតងជាមួយនឹងរឿងនេះបាទបងប្អូនក៏ត្រូវតែចូលរួមជាមួយនឹងយើងដែរបើបងប្អូនមិនចូលរួមជាមួយនឹងយើងយើងខំនិយាយរហូតដល់បែកកំពង់កក៏មិនជ្រាបដល់សមាជិកមួយចំនួនតែលោកមានចន្លោះប្រហោងដែរបងប្អូនបើមិនចូលរួមជាមួយយើងតើនឹងអាចឲ្យបុគ្គលមួយចំនួនហ្នឹងដែលលោកគិតថាពីប្រយោជន៍ខ្លួនហ្នឹងលោកដឹងយ៉ាងម៉េចណែឃើញអត់នៅពេលដែលគេនិយាយរឿងបន្លែនិយាយរឿងសាច់និយាយរឿងអីគ្មានអ្នកចាប់អារម្មណ៍គ្មានអ្នកតាមដានទេតែនិយាយរឿងដើមគេមានអ្នកចាប់អារម្មណ៍បងនិយាយពីស្នេហាដើមគេវិញនិយាយពីអ្នកខមមិនមកខមមិនឲ្យទៅនិយាយរឿងនេះនេះលើករឿងបច្ច័យរួមគាត់អត់ចាប់អារម្មណ៍ទេនេះគឺជាចន្លោះប្រហោងមួយដែររបស់បងប្អូនប្រជាពលរដ្ឋបាទយើងលើកឡើងមកទាំងអស់អត់ខ្លាចបងប្អូនប្រជាពលរដ្ឋគាត់ខឹងទេបើសិនជាគាត់ខឹងយើងលូត្រាតែគាត់នឹងបានប្រព្រឹត្តបែបហ្នឹងមែនគាត់មានចន្លោះប្រហោងមែនពេលដែលយើងធ្វើអីល្អបងប្អូនលោកអាសាតោទេណាអ្នកសាតោមានចំនួនតិចណាស់អញ្ចឹងត្រូវតែចងចាំថានៅពេលដែលយើងមិនសាតោនៅអ្វីដែលគេគិតគូរប្រយោជន៍យើងគេគិតគូរប្រយោជន៍អ្នកដទៃវានឹងធ្វើឲ្យអំពើល្អនៅក្នុងសង្គមណាបាទចេះតែហោចទៅម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចទៅបាទអញ
ប៉ុន្តែបើសិនជាយើងយករឿងណាដែលជារឿងដើមគេឬក៏រឿងគេខ្មាស់គេមកនិយាយវិញតាធានាថានឹងមានអ្នកតាមដានទស្សនាគឺរាប់រយគេតែម្ដងស្រុនបាទគុនឥឡូវលោករតនាយើងមានព័ត៌មានឥឡូវមានព័ត៌មានអីបន្តទៀតឥឡូវយើងទៅមើលខកខ្លួនម្ចាស់ហាងម៉ាសាកោះជុំលួចបង្កប់សេវាផ្លូវភេទជំរាបជូនដល់លោកស្រុនតែម្ដងខាងខ្ញុំវិញម្ដងណាភ្លេចមើលវិញបាទបាទបាទតាកតោងទៅនឹងការខកខ្លួនម្ចាស់ហាងម៉ាសាកោះជុំដល់លួចបង្កប់សេវាផ្លូវភេទផងណាបាទគេយ៉ាងមិនចេះបាទនៅរាជធានីភ្នំពេញហាងម៉ាសាកោះជុំលួចប្រព្រឹត្តសញ្ញាកម្មមួយកន្លែងបាទសញ្ញាកម្មហ្នឹងគឺថាគឺការប្រព្រឹត្តពើផ្លូវភេទហើយបាទតែដូចជាអាជ្ញាធរគាត់អាចបានប្រាប់ឈ្មោះយីហៅទេបាទអញ្ចឹងចាំមើលទីទៀតបាទដែលស្ថិតនៅតាមផ្លូវ2004ត្រូវកម្លាំងនគរបាលក្រសួងមហាផ្ទៃយ៉ាងឡៃប្រឆាំងការជួញដុំនោះនិងអតិថិជនចុងក្រាក់និងខាត់ខ្លួនថៅកែស្រីម្នាក់ដែលជាមានខ្លោងព្រមទាំងរំដោះបានស្ត្រីរងគ្រោះចំនួន6នាក់ទៀតហេ6នាក់ហ្នឹងជាស្ត្រីរងគ្រោះបាទមកក៏ឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 8:20 នាទីយប់ថ្ងៃទី29ខែសីហាឆ្នាំ2017ដែលស្ថិតនៅតាមបណ្ដោយផ្លូវ2004ក្នុងភូមិត្រពាំងលាវីសង្កាត់កាកាប1ខណ្ឌពោធិ៍សាត់ជ័យបាទជនសង្ស័យដែលជាមានខ្លោងបើកហាងក៏ជប់លួចបំរើសេវាផ្លូវភេទត្រូវបានគេស្គាល់ឈ្មោះមេស៊ីថាអូឈ្មោះតកូលមេអញ្ចឹងបាទគាត់ធ្វើមេបាទបាទមានអាយុ38ឆ្នាំបាទជាភេទស្រីដែលស្នាក់នៅហាងនៅក្នុងហាងកើតហេតុខាងលើចំណែកបុរសជាប្តីបានរត់គេចខ្លួនបាត់បាទរត់ចោលប្រពន្ធសិនណាឯងបាទចាំគិតគូទៀតបាទចាំមិនមែនគិតគូគ្នាក្រោយឯងបាទរីឯនារីជនរងគ្រោះទាំង6នាក់ត្រូវបានគេស្គាល់ទី1បាទបាទជនរងគ្រោះយើងសុំលាក់មកទៅព្រោះឯងគាត់ជានារីរងគ្រោះទាំង6នាក់ហ្នឹងបាទហើយបច្ចុប្បន្នបានស្នាក់នៅហាងនោះតែម្ដងកន្លែងកោះជុំនោះតែម្ដងតាមប្រភពព័ត៌មានពីលោកដំសនីត្រីសម្បូរមានរិទ្ធអនុប្រធានការិយាល័យប្រចាំការជួយដុំនោះនិងការពារអនិច្ចជននៃក្រសួងមហាផ្ទៃបានដឹងថាមុនពេលឈានដល់ការមកក្រាបជនសង្ស័យជាមីខ្លាំងហាងម៉ាសាលួចលាក់បំរាប់ផ្លូវភឿននេះសមាជិកធ្វើការស្រាវជ្រាវដឹងហើយបានស្នើសុំលោកព្រះរាជអាជ្ញាអមសាលាដំបូងរាជធានីភ្នំពេញលោកគុជគីមឡុងបាទដើម្បីចូលមកក្រាបហាងម៉ាសាក៏ជប់ដែលបំភាន់ភ្នែកសមាជិកការពិតលួចលាក់ប្រព្រឹត្តអំពើសញ្ចាកម្មគាត់ស្រាវជ្រាវនឹងថាគាត់ស្រាវជ្រាវមែនធម្មតាស្រាវជ្រាវតើសាកប្រហែលជាគាត់សាកសាកសិនណាខ្ញុំដឹងដែរស្ដាប់លោកស្រុនបាទរៀបរាប់ពីបងប្អូនបាទហើយធម្មតាបងប្អូនគាត់ឆ្ងល់ហីអាករណីអញ្ចឹងតើសមាជិកគាត់ស្រាវជ្រាវយ៉ាងម៉េចស៊ើបអង្កេតយ៉ាងម៉េចមិនគាត់ដឹងអីយ៉ាងតែប្រហែលជាគាត់មានធានការរបស់គាត់ចំណាត់ការរបស់គាត់យ៉ាងម៉េចបាទតិចបងប្អូនច្រឡំតែហីប្រហែលជាសមាជិកគាត់សាកមុនសិនបាទបាទក្នុងការចុះបង្ក្រាបនេះសមាជិកបានចុះឆែកឆេរផ្ទះម៉ាសាក៏ជប់4បន្ទប់ក្នុងនោះបន្ទប់ទី1មានស្រោមអនាម័យបាទមិនទាន់ប្រើប្រាស់ចំនួន3ប្អប់តូចនិង3បន្ទប់ទៀតគឺសុទ្ធតែប្រើស្រោមអនាម័យដែលប្រើប្រាស់រួចនិងមានស្ត្រីរងគ្រោះចំនួន6នាក់ផងដែរបន្ទាប់ពីសមាជិកចុះទៅឆែកឆេរឃើញជាក់ស្ដែងហើយតកែស្រីហាងម៉ាសាលួចប្រព្រឹត្តសញ្ចាកម្មខាងលើនេះមិនព្រមចុះហត្ថលេខានិងផ្តិតមេដាយទទួលស្គាល់កំហុសខ្លួនដែលបានប្រព្រឹត្តនោះទេព្រោះកន្លងមកស្ត្រីខាងលើនេះធ្លាប់ជាប់ពាក់ព័ន្ធម្ដងរួចមកហើយឆ្ងល់ទៀតរតនាមានថាកន្លងមកគាត់ធ្លាប់ប្រព្រឹត្តអំពើចឹងណាតើពើករណីដែលសមាជិកគាត់ចាប់បានលើក្រោយនេះគាត់អត់ប្រំចុះហត្ថលេខានិងផ្តិតមេដាយទទួលស្គាល់ចុះន័យថាគាត់អាងអ្វីទៅនោះបានគាត់ធម្មតាមើលទៅគាត់អាងណាខ្ញុំមិនដឹងដែរបាទគាត់ពីអាងបាទដោយឡែកនារីជាជនរងគ្រោះត្រូវបានកម្លាំងកោបាក្រសួងមហាផ្ទៃនាំទៅសាកសួរហើយប្រគល់ឲ្យទៅអង្គការយកទៅណែនាំខាងអង្គការណែនាំចំណែកថៅកែស្រីហាងម៉ាសាក៏ជប់ដោយប្រព្រឹត្តសញ្ចាកម្មបាទទោះជាមិនចុះហត្ថលេខាក្តីបាទមិនប្រតិមេដៃទៅទូស្គាល់ក្តីតែក៏ត្រូវបានកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការតាមផ្លូវច្បាប់ផងដែរបាទមើលរឿងហ្នឹងហើយនេះជាមកសំណោចមិនបាទអញ្ចឹងនារីរងគ្រោះចំនួន6នាក់ដែលបងប្អូនបានឃើញហើយយើងបានបတ်រូបបរាយឃើញទេបាទអ្នកខ្លះគឺយើងមិនបានប្រាប់ឈ្មោះដែរបាទយើងពីក្រោយហ្នឹងស្គាល់អីទៅអញ្ចឹងពាក់ព័ន្ធជាមួយនឹងករណីនេះបងប្អូនមួយចំនួននឹងដែលលោកតែងតែសៅគ្រីសៅគ្រីបាទយើងហៅថាស៊ីក្រៅអញ្ចឹងណា
ក្បត់ចិត្តសង្សារក្បត់ចិត្តភរិយាខណៈដែលក្បត់ចិត្តមិនដូចរតនាគាត់ទៅមានឱកាសគូយើងណាមានឱកាសមានអីចឹងទៅប្រាប់ប្រពន្ធប្រាប់សង្សារថាខួបកំណើតមិត្តភក្តិបែរជាតកុសជប់អីចឹងទៅជួនកាលមកពីខួបកំណើតអត់ស្រួលខ្លួនមិនត្រូវការកុសជប់ចឹងតាក់តងជាមួយនឹងហាងមួយនៅម្ដុំផ្លូវ2004បងប្អូនគាត់ថាអូផ្លូវ2004ណោះខ្ញុំស្គាល់ហាងទាំងអស់ស្គាល់ហាងទាំងអស់ណាស្គាល់ហាងទាំងអស់ខណៈដែលប្ដីរត់បាត់ទៅហើយទុកតែប្រពន្ធឲ្យដោះស្រាយទេឯងដោះស្រាយមិនទៅណាឯងខាងនារីស្រួលដោះស្រាយមួយសមត្ថកិច្ចអាចចំណែកបងបរោះហ្នឹងពិបាកដោះស្រាយណាស់ចឹងបើតាមប្រភពពីឯអាដាមអាដាមសណៃត្រីសម្បូរមានអរិទ្ធមិនមែនតាមប្រភពលោកស្រុនទេបាទប្រភពសមត្ថកិច្ចបាទមុននឹងឈានដល់ការខាត់ខ្លួននេះបាទមុននឹងឈានដល់ការខាត់ខ្លួននេះបាទលោកស្រុនបាទដែលបាទជាមេខ្លោចបើកហាងម៉ាសាលុយលាក់អំរើផ្លូវភេទនេះសមត្ថកិច្ចលោកបានស្រាវជ្រាវដល់ហើយស្រាវជ្រាវគាត់ស្រាវជ្រាវយ៉ាងលំបាកតម្រាំបានខ្ញុំមិនដឹងថាវិធីនៃការស្រាវជ្រាវតាក់ទងជាមួយនឹងហាងនេះគាត់ស្រាវជ្រាវរបៀបណាទេបាទប៉ុន្តែពេលខ្លះតើតមានផលតាងចាក់ស្ដែងមិនចាក់ពីបានហ្នឹងលោកស្រុនត្រូវហើយផលតាងចាក់ស្ដែងបាទអញ្ចឹងដល់ពេលដល់ពិនិត្យភ្លាមបាទពិនិត្យនៅក្នុងមកហាងហ្នឹងភ្លាមសិតតែស្រោមតែម្ដងណាសិតតែស្រោមចឹងមានកន្លែងច្រើនទៀតមិនមែនមានតែផ្លូវ2004ទេនេះបើតាមការឲ្យដឹងពីបងប្អូនប្រជាពលរដ្ឋបើចាប់អស់ចូលមុំម៉ូតូដុបមីហ្នឹងក៏ត្រូវការជំនាក់ត្រូវការកុសជប់អីមិនធ្វើម៉េចទៅខាងម្ដុំក្បែរនឹងក្រួយវ័ននេះក៏វ័នក៏មានការបាទកុសជប់របៀបនេះច្រើនច្រើនដែរតែខ្ញុំមិនដឹងថាគេបង្កប់ឬមិនបង្កប់ទេបាទតែគេបើកតែល្ងាចទេតែដល់នោះហើយខាងបាទម្ដុំដូចជាត្រឡប់បែកក៏ឃើញបើកហាងចឹងច្រើនដែរបាទអញ្ចឹងសូមឲ្យសមត្ថកិច្ចហ្នឹងគាត់បាទធ្វើការបង្ក្រាបម្ដងទាំងអស់ទាំងទៅយកមកណែនាំលោកស្រុតណាបាទក៏បានបង្ក្រាបមួយទុកមួយបង្ក្រាបមួយទុកមួយហ្នឹងគឺចាប់តែម្ដងបាទមានអង្គការយកទៅណែនាំតាបាទបើនិយាយអំពីយកតណែនាំវិញលោកស្រុតខ្ញុំឃើញថាខាងអង្គការក៏ប្រាប់មកច្រើនដែរខាងធានដើមនេះថាបើនិយាយពីណែនាំគឺណែនាំរហូតដល់ស្គូនពងកហើយបាទពេលខ្លះហ្នឹងកញ្ញាកញ្ញាហ្នឹងនៅតែមិនស្ដាប់នៅតែប្រកបមុខរបរចាស់មិនដឹងទីយ៉ាងគាត់ដែរគាត់ជារតនាជារបររបស់គាត់គាត់មិនដឹងអរឲ្យបានគាត់មកស៊ីហាក់ចឹងគឺឆាប់មានចាប់បានឬក៏យ៉ាងម៉េចហ្នឹងចាខ្ញុំមិនដឹងទេក៏ឲ្យតែដឹងដែរពីព័ន្ធបញ្ហាហ្នឹងក៏បាននិយាយទៅចែកមើលមកគឺអាហ្នឹងបើសិនយើងថាធម្មតាយើងតែតែមានជំនាញខុសៗគ្នាបាទដោយលោករតនាគាត់ជំនាញខាងនិយាយអញ្ចឹងទៅបាទខ្ញុំជំនាញខាងសរសេរអញ្ចឹងទៅ